ខ្ញុំមកលេងអីរញ៉ៃរញ៉ៃច្រើនតែក៏ចូលមកព្រាបបោកព្រាបបោកយើបោកយើតែម្ដងបាទប្រកែយូអីបោកមួយបោកពីរអត់បញ្ហាឃ្លៀនលែនខាងផ្លើមីឡែនមួយធ្វើតែម្ដងបាទចាំរៀបរៀបនៅក្នុង ចាឡានេជំនួសខាងផ្លូវបន្ថំឡែនតែឈាមគ្នាតែតែលេខលេខលេខទេបើខាងអេលៀនថ្លន់បាទអញ្ចឹងខ្ញុំតែមិនជាមួយនឹងហ្គេមដូចជាមិនតាន់មានការបន្ទុះសារាយអីគ្នាណាស់ណាទេប្រសិនតែជំនួសនឹងអត់ទីទី1ក៏មិនតាន់ស្ពនមកគ្នាបាទជំនួសការតែឈាមពីខាងអេលៀនអេកស្ពើរៀនឡែនបែបធម្មតាអឺខ្ញុំគិតថាគួរតែយកហេរ៉ូវាយៗអញ្ចឹងឲ្យអេវ៉ាត់យូរហើយថើអត់គួរណាយកឲ្យលោកមុនយកកតោតមកឲ្យគ្នាណាគ្នាលោតស៊ីខ្យល់និ
បាទតែមានការភុកឈាមយេចាំចាំអត់មើលតែកន្លែងថោថោនេះទេចាំមើលចូលថោថោនេះមានការដាល់ក្រាគ្នាម៉ាំងម៉ាំងអីដែរទេក៏យើងមិនតន់នៅទីនេះបាទវ៉ៃ4ដូចគ្នាថោទី1 level អត់មានចាញ់គ្នាអីណាស់ណាទេទោះបីបាត់បង់ជីវិតរ៉េនេះជេក៏ប៉ុតមែនតែរ៉េនេះជេក៏ប៉ុតតែការចូលទៅអុកឡុកយកតែម្ដងរួយតាន់ដូចក្របីក្របីស៊ីស្រូវមិនទៅមិនទៅរៀនដេញតែសេះជីវិតរកការចង់ដើរចេញជីវិតរកការលោតចូលវ៉ៃប្រាវយកអាវ៉ែយកតែម្ដង FP1 មែនតាន់ដូចក្របីដាក់ទៀតម៉ាក់ប៉ៅជីវិតរកការលោតធូកដាំបាត់បង់ជីវិតនឹងអេតវើបាត់ហើយជីវិតរកការដេញវ៉ៃជីវិតក៏បាត់បង់លោតអីហូអាយចាលបាញ់លមាចែបបកាងអារ៉ូរ៉ាបោកលះបាត់បង់ជីវិតរក FP1 មែនកណាលើជីវិតនឹង UA ចូលមកទាំងងឿរ៉េសទី84ឥឡូវលុយសចូលស្គីក៏មានឡា3នាក់មែនចូលស្គីហើយអ្វីដែលសំខាន់មិញគ្រាន់តែប្រែមិញហ្នឹងគឺបាត់ defense ណោះលីងឯហ្នឹងគេបាញ់ខ້ອຍលោយេបាញ់ខំបាញ់តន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 ់ផ្លាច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 ់លូតប្រែប្រយលឿនជោគលុយសតតែម្ដងមកជីវិតលទ្ធផលបានតន់មួយជីវិតកាត់លោតក្ដុងបែកមកជីវិតរបស់របស់ Ten Si លុយសតមានអីងងល់លើខាងនេះអីគាត់ចំណេញបានយកបើថាគាត់លួចបានបើតែចុះនិយាយថាងងល់លើខាងនេះអត់ក៏ដនផយតើក្រៃវិញតែនិយាយបានថាចេះ Aurora ក្រៃមិញគាត់គាត់ទី3ណាម៉ាំងគាត់ព្រោះណាតែយកទៅថយគាត់ថយតែគាត់តែវាយតយោមកយល់ស៊ីមកទីខាមេឡាចុយម្ដងដាក់មកចុយងក់ខ្ទេចយេបាទតែយ៉ាងណាមិញជំនួយការយកបាននៅក្នុង early game នេះអាចចាត់ទុកថាគាត់ចំណេញហើយតែគ្រាន់តែយើងកលេងមើលជាមួយនឹង goal វិញដូចជាមិនលើសខ្វះគ្នាណាស់ណាទេបាទតិចតួច early game សម្រាប់ការចាប់ផ្ដើមពីក្រុមទី2មកដែរបាទចាក់ច្រែកមួយជំនួយនឹងការដកមកវិញសិនគណៈដែលជំនួយរ៉េននេះជេចាំតែឱកាសល្អដើម្បីទៅការដាក់ជំនួយនឹង PP ដើម្បីទៅការវាយតាមមួយយ៉ាងអាប់ទេបើមិញចូលទៅយកអត់បានទៀតគេយកបានហើយដាច់ជីវិតខ្លួនឯងទៀតបាទបាទទោះជាយកបាន4 0នៅ early game ក៏មិនតាន់បានណាជាដុំកពួនអីដែរព្រោះមិនទៅជាចំណេញស្អីទេបបញ៉ែយកតែជាមួយបាទទៅលើ effect body 7ដូចយើងឃើញជាមួយនឹងមិញគាត់យកបាន4 hero មែនប៉ុតប៉ុន្តែអ្វីដែលសំខាន់ objective គឺយកបានអស់ណ Aurora គាត់យកបានធំមួយហើយគាត់យកបាន2 kill ហើយបាទនេះបើហើយគាត់យកបានធម្មតាត្រឹមត្រូវអត់មានដុំកពួនអីទេចាញ់ណាមិញឥឡូវនេះគឺតែមានអារម្មណ៍ថា Aurora គឺគាត់នៅតែធ្វើការ secure យកជាមួយនឹង map អញ្ចឹងតែយើងក៏លើមកជាមួយនឹងខាងផ្លាប់ធម្មតាដែរមានការកាក់វាយជាមួយនឹង Edward ដែរទេថោថោចិត្តហ្វនមកហើយប៉ុន្តែធ្វើការកាក់ជាមួយនឹង land ភ្លាមមកចាំយូរទេបាទទុកឲ្យ Edward នៅ clear land នៅក្រៅម្នាក់ឯងក្តៅក្តៃដោយកូនប្រុកព្រៃបាទចឹងគេយកបានឃើញដូចគ្នាបងដែរជាមួយនឹង game clear ដល់4នាទីជាងថោថោមានការកាក់ដូចគ្នាមិញថោថោទី1មិញគឺ Aurora ឆ្នៃយកបានប៉ុន្តែគាត់តែគាត់ satisfy ចាំមើលថាថោថោលើកនេះយកបានដែរទេភ្លាមឈ្មោះនឹង Experience Land ក៏ដូចជា Roamer ក៏ប៉ុន្តែមានការបើក map ឲ្យដូចគ្នាបងដែរអេលី level 7តែចំណែក Edward ទៅ level 6ទេភ្លាម KDA ដូចជាងស្តៀងគ្នាដែរប៉ុន្តែមានការ auto troll ឲ្យជាមួយនឹងការពាពេលដើម្បីឲ្យចាំង color ទាំងសងខាងគាត់យកបានបើយកបាន level យ៉ាងច្រើនគាត់ព្យាយាមយក level ធ្វើឲ្យបានច្រើនជាងគូបដិបៈអញ្ចឹងដើម្បីត្រីណាហើយបាទប៉ុន្តែតទី2ដូចជាមិនទាន់មានអាគេមកអីលក្ខណៈថាមើល map អីបានមុនទេមានតារ៉េនីជេមួយតែប៉ុណ្ណោះតែយើងក៏លេខមើលជាមួយនឹងបច្ចុប្បន្នការខាង Aurora ចាប់ផ្ដើមប៉ាមលុយឡើងមកវិញរហូតដល់ស្មើវិញហើយមុននឹងលើខ្វះគ្នាតែ600លុយតែប៉ុណ្ណោះការផ្លើ top lane បានតែធ្វើការអឺតមើលមុខគ្នាបដាបដាអីទេគណៈដែលជំនន់ធានស៊ីក៏គាត់ធ្វើការយកជំនន់ red buff មួយសិនដែរដើម្បីកុំឲ្យចាញ់ level ទៅលើ Demon Kai អូ Demon Kai អវត្តមានអវត្តមាននៅកន្លែងថតគឺគេដឹងថាចាំង color ចង់ survive gold lane បាទចាំឥឡូវនេះជាមួយនឹង game នៅតែបន្តទៀតទីចង់ចូលអុកឡុកជាមួយនឹងការវាយ5យ៉ាងពាក់ទៅលើ Ray DJ ប៉ុន្តែជាមួយនឹងថោថោក៏មានការភោគចុះឡើងចុះឡើងការក៏មានលើ top lane អស់ជាមួយនឹង flicker អស់ជាមួយនឹងវាយគ្រប់យ៉ាងបាត់ហើយប៉ុន្តែយ៉ាងណាមិញយើងក៏លេងមើលជាមួយនឹងការ TP អត់ខ្វល់ទេដាក់តាន់មកចុះរហូតដល់3អ្នកទៅលើ Ray DJ ជាមួយនឹងការលើក clear វាយប្រើយ៉ាងណាក៏ជាមួយនឹងការកំបោ flicker ក៏ថយមកផ្លឹកបាត់មកជាមួយ Ray DJ តែយើងក៏លេងមើលជាមួយនឹងថោថោដូចជាចូលទេតាំងម៉ាំងប៉ាំង
ខ្លៅជំនន់ការដោះថយនៅយកបានជំនន់វត្តមានរបស់ថោថោបានការឌីមុនខៃអត់តន់ចាប់លើទេជំនន់ការលោតក្បុងក្តាំងយើងកលេងមកជំនន់អេតអេតមកតែបដៃតែប្រត់បាត់បងជំនន់វត្តមានរបស់អេលៀននៅបាយជំនន់តទៅលើសានសាយសានសាយភ្លឹងចៃភ្លឹងចាំងជំនន់ការដេញម៉ាក់ខ្លៅបាត់តែជាមួយបាំងភ្លុបយកបានជំនន់វត្តមានរបស់អេផិក47ភ្លឺសតតែផ្ដាច់ជីវិតផ្ដាច់ជីវិតបាំងភ្លុបបាទធីមហ្វាយមួយនេះគឺបិទជាឆ្លាតមែនតើគាត់ព្យាយាមធ្វើមិនតែគៀបសកត់ជាមួយនឹង Goalliner កុំឲ្យសាន់សាំងគាត់ Free Farm ពេកទី1ទី2គាត់ដឹងថាថតនឹងគាត់ឡាញ់មកមកវិញតើព្រោះដោយសារគាត់មានជាមួយនឹង Teleport Global Map Teleport ណាអញ្ចឹងគឺគាត់អាច Rotation បានដូចគ្នាផងដែរដែលស្អាងទៅលើ Ultimate របស់ Range ទៀតទៀតណាហើយយោលោតមកទៀតហើយជាមួយនឹងការវាយក្បុងក្តាំងយកតែម្ដងតែកាក់កាក់នេះយកជាមួយនឹងការផ្លូវពីលេតែប៉ុណ្ណឹងទេតែយកមិនបានបាត់បង់ជាមួយ Rainy J Rainy J Make Play នៅខាងក្នុងជាមួយនឹងថតបានប៉ុន្តែកន្លែងនេះគាត់អត់មាន Flicker ទេគាត់ចង់ចូលកាត់ Plan គាត់ក៏ចង់ចូលទៅដើម្បីបដាច់ជាមួយអាតម៉ែរបស់ Rosa តែចូលទៅមានអីបដាច់អីបដាច់ទៅគេទម្លាក់អស់ល្មមនឹង Skill គេគេបោកវាយប្រោយបាទត្រឹមត្រូវអាយ៉ាលោតទៅអើយដូមេងវាយ Golden វិញហើយអញ្ចឹងចូលពីសកត Golden គេឥឡូវគេសកត Golden មកវិញដូចគ្នាប៉ុណ្ណាមិញមិញចង់បាន Tier 1 Terrace បែរបាត់ជីវិតខ្លួនឯងគឺសកត Golden គេគេអត់ងាប់តទៅគេមកម្ដងងាប់ហើយសកត គេទៅពីនេះ Terrace ម៉ាក់ប៉ាមកទៀតហើយមកទៀតហើយមកទៀតប្រេក Play មកយោងាប់ទៀតងាប់នេះឯង5ដងអូម៉ាយដៃដៃងាប់ពេញទៅបែរតែបាត់មកជាមួយរបស់សានសាយវិញតែយើងលេងមកជាមួយនឹង Team Fight នេះដូចជាមិនសូវចំណេញនេះទេស្កា Aurora ជាមួយនឹងការប៉ាំផ្លាប់បាត់មកជាមួយនឹង Game មកជាបន្តយូហេម៉ាក់ប៉ាំផ្លាប់ចូលបែកខ្លួនឲ្យតែជាមួយ Demon Kai Makeតែ Makele ឥឡូវ Play Make មើលជាប្រការចាក់ជូនបងស្រែអូនមកបាំផ្លូវទៅការដោះតមកតពេលទៅខ្ញុំតែបដាចុះក្រោយតែប៉ុណ្ណោះមិនបាច់នោះទេវ៉ាវមិញចង់និយាយថាបើស្គីលគាត់វល់តណាគាត់អាចចាក់ស្គីលជាមួយវាយវិញណាបាទវាយវិញវាយវិញមកគេនៅហ្នឹងឯងនៅកុំឲ្យស្គីលគូដានលឿនពេកឲ្យលឿនពេកគឺគូដានលឿនខ្លាំងពេកតែជាហេតុដល់ Early Game ធ្វើឲ្យ Hero Su Yu នោះគឺពេញយកតែឥឡូវនៅតែអណយចឹងបើគេឥឡូវគេលេងគេឆ្នៃដែរប្រកាគេលេងពាក់ជាមួយនៅបើជើកាត់គូដោនណាហ្នឹងឯងបាទអាយ៉ាម៉ាំងផ្លើបតែមួយយើងកលែងមើលជំនន់ការឃើញមេបាត់ហើយប្រសាឈើនៅចិត្តសាក់ទឹកថតថតទី3ក៏ធ្វើការស្ពនមកដូចគ្នាជាមួយមើលជំនន់អូហ្វេណាអាចធ្វើការទឹកកន្ថែយកជំនន់ថតថតទី3នេះបានដែរទេក្រែងជើមួយថ្ងៃនេះគឺយើងឃើញថាផ្លេងស្ដាយពួកគាត់លេងខុសៗគ្នារហូតឥឡូវសាំងឡាញ់មកលេងខ្វាន់នំឆៃវិញតែប្រសាអេមឡេម early យកបានមើលថាបានចាររំមើលបាទអឺមែនណាមានអារម្មណ៍ថាសាំងសាញ់នេះ Golden គាត់តាន់មែនណាអឺ Fast Pop Blood ទី2អំឡុងសាសិនរត់តែលេងអឺដាប់ធឿតតបាទចេះលេងត្រេននេះជេមកស្អីគេទៀតហើយកន្លែងនេះជាប្រការដាក់ទី2បាត់បងជាប្រេននេះជេទៀតងាប់6ដងម្នាក់ឯងគឺបច្ចការសេរីគួរណាស់រិស្ពេចយករ៉ែតែនមកជាមួយនឹងរ៉េននេះជេបាទបាត់បងជាមួយរ៉េននេះជេប៉ុន្តែខាងក្រៅក៏បាត់បងជាមួយនឹងត្រេនទី2ដូចគ្នាតែមិនខែបានចូលរួមជាមួយនឹងទីខាងបាទឆ្នាំទី5ទេតែក៏មើលគោលបាទគោលគេលីតលីតដល់តបាទជាមួយនឹងការយកត្រេនយកតិចទីរឹកចាំបានជាមួយវត្តមានរបស់តតអេបាទអាចនឹងដល់ដែរទេជាមួយនឹងការលើកបោចាំព្រៃតែឌីមុនកៃលូតចូលមកម្នាក់ឯងកន្លែងនេះជាមួយការបាត់បាញ់មកទ្រូបាទអាយ៉ាសួរតិចយកតែជាមួយនឹងការផ្ដាច់វត្តលើ Epic 47ឌីមុនកៃលូតមិនមិញនឹកឃើញត្រេនក្រុមផងហ្នឹងបើផ្លិតឡើងម្ដងទី5អាយ៉ាច្រែកច្រែកច្រែកយកបានតតតែរ៉េអ៊ីនបេះបាត់ហើយតែជាគេលេងជាមួយនឹងការផ្លិតធំឡេបដាច់រហូតដល់ T2 ត្រេនដែរណោះបាទចឹងយើងឃើញហើយ Team Fight ថតយកបានពី Ulfhednar ប៉ុន្តែ Terrace នៅខាងក្រៅបាត់បង4 1 2 4 Terrace 4 1បាទ Hero បើគាត់មានណាគេ Hero ឈប់វាយ Terrace ផងណាអឺយើងមានអារម្មណ៍ថាចេះមានអារម្មណ៍ថា Objective ទៅឃើញ Ulfhednar យកបានចំនួនថតរហូតត្រូវគាត់អត់ទេអត់ទេអត់ទេ Ulfhednar យកបាន1 1 1បាទហើយអឺជាមួយនឹង Team Fight kill ច្រើនណាស់តែ The Goal ទៅ Aurora ណាលិតវិញណាក៏គាត់ថាបែកទៅអស់ហ្នឹងគេគិតថា Terrace អាយ៉ាច្រែកច្រែកតាទៀតឡើយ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 តាទៀតនេះនេះនេះនងនងអស់ហើយដល់តែតែនងហ្នឹងងាប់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 ម៉ាក់បាក់ផ្លោះចុះបានជាប្រព័ន្ធរបស់ Rain នេះជេទៀតតែយើងគេលេងមើលជាមួយ Headbot គាត់ជាតែបដាជាប្រការបោកភ្លាមពេញទៅបោកខាងក្រៅចិត្តក្រៅរត់កាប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 ់ទៅចាប់ជាតបាត់បោកជាប្រងអេផិកវ៉នជាប្រងជាតបាត់បោកខ្ទេចបាត់បោកខ្ទីអាលីឲ្យលុតហាន់ហើយនៅសាតារោតាមួយទេវ៉ាវវ៉ាវទីឡាវ៉ាវវ៉ាវយើងនិយាយគេយើងអ្នកសបាយជីគេព្រោះនៅសាយើងជារាចាប់ឆ្នោតតែមានណាមានណាប្រកួតនេះមិនមែនទេមែនទេតាអាវុធវុធណាតែវាសំខាន់មិញឆោតឲ្យទៅឲ្យវិញនេះជេខ្លាំងមែនទេជាមួយនឹងការបេតបើទីសាយណាគាត់ថាចូលនឹងអត់តែម្ដងគេបែរទាញមករហូតទាញទាញរហូតដល់ទាញស៊ីអស់អាតង់អល់ត្មែនហើយទទួលស្គាល់មានសោះស្គីទី1ប៉ុន្តែគ្នាគាត់រថែនមកជួយកូនវាយមកបោកបដាច់តបដាច់ទាញស៊ីយកអូវើកមីតមិនមែនកន្លែងមិញតែគាត់ចង់វាយបដាច់ជាមួយនឹងរ៉េនីជេទូកន្លែងនឹងដៃរ៉េនីជេក៏គ្មានបានអីមកវិញហ្នឹងហើយគេគៀបមកទៅមុខទាំងក្រោយទៅទាំងបើហ្នឹងដល់ថារ៉េនីជេគេមានជាមួយនឹង stun គេមានជាមួយនឹងថលថលហ្នឹងបើគេមានតែបីគេជាប់ឡើងតុនហើយគេចាក់ដាក់ក្រូចឆ្មាចូលដាក់ក្រូចចូលដើម្បីវាឆ្ងាញ់ដើម្បីវាផ្អែមមុនដោយរយយ៉ាងនេះបាទ
ឥឡូវហ្នឹងគឺមានអារម្មណ៍ថានៅពេលគាត់ឲ្យ epic 47គាត់លេងលើ hero ហើយលោះអញ្ចឹងយើងអត់សូវឃើញពីកំហុសគាត់ច្រើនទេបាទបាទអញ្ចឹងគឺតែ hero នឹងឈរតែស្គៀមមិនខ្លាចចាំចាំអត់មែនណា hero ហូបពួកគេច្រើនវាអញ្ចឹងឯងបាទពេលគាត់ឈរតែស្គៀមចាំតែគេចាប់មានអីបាទតែបើថាយើងអត់សូវឃើញដល់ពេលចូលពី game ទៅលេងឃើញ alien ដាក់ combo នឹងបានណាណ៎ឥឡូវលេងមានឯងគេនិយាយរត់តែមកគេដាក់ portal មកគេជីកមកនោះគេឲ្យអាល់ទីនោះអស់សិនត្រាប់ត្រូវអស់ហើយបើគេហោះមកបាទតែយ៉ាងណាមិញឥឡូវនេះជាមួយនឹងការដើរទៅបើកមេតចូលអុកឡុងយកតែម្ដងយូឯដកធជាមួយនឹងអារ៉ាមែតបានចាក់ជាមួយនឹង flicker ray យកបានជាមួយឡោទី1យ៉ាងស្រស់ស្អាតពីខាង Aurora Mlbb ចាប់ប៉ុន្តែ Aurora គេដឹងតែកន្លែងហ្នឹងគេដឹងថាបើសិនគេជីកទៅផលមកព្រាមព្រាមគេនឹងស៊ីអាល់ទីមេតរបស់ alien ព្រាមព្រាមយកមកគេមិនតាំងពីអាពេលធទី2មែនតែយើងនិយាយអត់ដល់សារទី5ពេកហ៎ណាឃើញអាគាត់ដាក់អាទីអោអាទីគ្នាគេស្រែកប្រាប់មកគេហៅហូតមកដែរហ្នឹងបាទគេព្រោះរសាគេផែអាថតទី1ហើយអាស៊ីកាបូមកអានេះគេប្រើតម្រងឌីជីហ្វីតហ្នឹងគេប្រើតម្រងឌីជីហ្វីតមួយពងគ្រួចអាយ៉ាលើក្លាក់លើក្លាក់ប្រៃអូហ្វ្លិកកឺហ្វ្លិកកឺមួយមិញកាបូហ្នឹងបើសិនជាហ្គេមអូហ្គេមនេះអាចនឹងកាបូបតក់ដោយអាកាលមុនមិនមានដបស្នេបត្រូវអត់ឥឡូវគឺគេបើសិនជាផែសាបតក់រៀងឡូគឺក្រៃចើបាញ់មកគ្រាប់តោហើយចាំទៅរាលេយ៉ាអញ្ចឹងគេយើងបានឃើញថាគេមានអាយម៉ែ 9.3 លុយមិនដល់9 6ដល់តែអត់តតយកតរ៉េតយកតតរ៉េតយកហ្នឹងហើយហើយគាត់សារគាត់ចាំងអាយមានឈីបនឹងចង់ចង់ធីមវាយពេលណាក៏បានដែរហ្នឹងហើយគេអាចចាំបាច់មកមូលបន្តិចគ្នាអីណាបើຕົកមូលផឹកកាហ្វេនេះគឺអត់មានត្រូវការទេគ្រាន់ថាអូខេហៅទៅគឺចង់តាម TP ទៅយកបងសំសាយមិនបើគាត់ចង់អដាប់ធាតអតខ្ញុំបងចង់បើយកអដាប់ធាត penetration ល្អចឹងយ៉ាងណាមិញជាមួយនឹងការផ្លាប់បឋមឡែនលោដាទៅហើយតែលោនេះមានក្បាច់ផំតូចទេតែយកលេងមិញជាមួយនឹងការផ្លើមីតឡែនក៏អត់ទាន់មានគេ clear អីត្រឹមត្រូវដូចគ្នា clear តែជាមួយនឹងលោមែនប៉ាប់តែអត់ទាន់ចាប់រឿងទេរសាមីនដើមរៀងច្រើនគាត់បានដែរយើងគេលេងមិញជាមួយនឹង domain កង2 3 4 5 6ជើងអត់បញ្ហាអត់ចាំបាច់ទាត់ចិត្តទេប៉ុន្តែមានជាមួយនឹងម៉ាល់ហ្វាយការមកពីខាង domain domain ទាត់ជើងទៅ domain គ្នាគ្រាន់មកដែរប៉ុន្តែយើងលេងមិញជាមួយនឹងការផ្លើថប់ដែរគឺនៅយកបានជាមួយនឹង T2 trade គ្នាបាត់ខាងមីនរបស់ Aurora MLBB តែមួយដកថយអត់ទាន់លេងជ្រុលទេចង់ផ្ដាច់ជីវិតត្រឹមលោទី2ឬមួយក៏យ៉ាងណាប៉ុន្តែបច្ចុប្បន្នកាលយកបានត្រឹមថតការផ្លើថប់ឡែនតែគាត់ជាចាំ flicker នោះគេនិយាយចាំ mic claim មកញោមតែ flicker ឡែនហ្នឹងតែចូល5នេះយ៉ា fail គេវាយនឹងឯងចូលមានតា advance ចូលមួយបានហើយបាទអាយ៉ាអស់លើក្លៀកបាត់ហើយយើងគេលេងមកជាមួយការផ្លើថប់ឡែនអាចនឹងយកបានជាមួយនឹង trade ដែរទេបាទការ domain domain ទាត់ហាទីមួយការដកអបัวទាត់ម៉ាំងទាត់2ទាត់3ទាត់អាការបៃស៊ីអាការបៃស៊ីអូយេរអត់ហ៊ានដែរអត់ហ៊ានដែរចាស់ quality mistake មិនខុសតែ game ដូចយាយយ៉ាងភ្លេភ្លេឥឡូវ game ចូលទៅដល់2ដំទីណាមួយក៏កុំតើកជ្រុលព្រោះសារគេ goal ជលិតតែ 7k ណា 7.5 គេយកទៅបើទៀត Golden KDA average ខុសគ្នាច្រើនមែនតើ 4.1 7.1 3.1 4.1 ស្មានតិចច្រើនណាបាទព្រោះសារគេមានគេមាន kill 1-1មែនតែគេមានជាមួយនឹង goal របស់គេជាមួយ game fan គឺដល់លឿនមក2ដុំតែដុំមិនតាមលឿនមែនតើលឿនណាលឿនមិញ mobility ដោយសារអាងមានចយអញ្ចឹងគេចង់ទៅណាក៏បានដែរណាមួយគាត់មិនចាំបាច់តមានតែ report ធ្លាមឯងមិញ team fight នៅ midland គាត់មកតនពេលទៀតមកតយកមកតែដបងគាត់ខ្វល់គាត់ fan នៅលើ land ហ្នឹងគាត់គាត់យកមកសេះមកសេះគាត់ fan ខាងក្រុមធម្មតាបាទអត់មកអត់ទេ team fight តែ domain យើងឃើញមាន demon kai ឡើងតែអត់ជួយគាត់រហូតដែរគៀបសាំងសាំងដែរហ្នឹងព្រោះដោយសារមាន range គាត់អាចហោះមកបានណា team fight បាទខ្ញុំគាត់ថា Aurora គួរណាតែផ្ដាច់ក្រុមឡតទី2នេះបាទគាត់គួរណាតែផ្ដាច់ជាមួយឡតទី2នេះយកបងព្រោះរសារតាបច្ចុប្បន្នកាល goal វាលិចច្រើនណាហើយយើងកលេងមើលជាមួយនរហ្វេណាបច្ចុប្បន្នកាលត្រឹមតែ 37k អញ្ចឹងអាចធ្វើវាតិចតួចស្រួយស្នើវាដល់ទៅដល់ level game ហ្នឹងអាហ្នឹងវាស្ទើរតែអាចនិយាយថាអាចធីមមានគ្រប់គ្នាវាទៅជា 50% វិញណាបាទចុះឥឡូវនេះជាមួយនរកាចូលមកព្យាយាមតែឈាមទៅលើ UA បើជាមួយនរកាទីដើម្បីតែការ clear ជាមួយនរមីនានគ្នាបាទពីខាង TNC តែយើងកលេងមើលដូចជាចូលមិនចូលទេប្លែជាមួយនរឡនេះជូនទៅកាន់ Aurora MLBB តែមាននិយាយមែនសម្រាប់ UA ធ្លាប់តែឃើញគាត់លេងអា hero របៀបដូច aggressive ដូចអា Valentina លោតទៅវាយប្រោកប្រោកប្រោកយកមកដល់ពេលឃើញគាត់មកលេងអា hero ផងចឹងទៅអត់ទំនងមើលជឿអីឃើញនេះអីចឹងទៅអៀចអៀចមែនបាទដូចរៀងកលែងចែកទៅរៀងស្វាន់មែនអត់យល់បាទជាមួយនឹងមាន Rocker ក៏បានចេញពី Domain ដូចគ្នាដែរ Domain ឥឡូវប្រហែលចូល 10k ជាងហើយបាទ Elite ច្រើនមែនតើ Go តាឡើងចាប់ដល់ 45k ហ្នឹងខោ hero របស់ខាង Ulfhednar ហ្នឹងអាចចាប់ដល់មិនអាចធ្វើមិនដូចគ្នាតែយើងកលែងមកជាមួយនឹង Minion គឺច្រើនយករមែនតែយករ៉ានជាមួយនឹងការយកការផ្លាស់ពេលអីយករ៉ានរ៉ានលេងលេងសើចរ៉ានលេងសើចសើចបាទបាទជាមួយនឹងការលេងសើចតែយើងកលែងមកជាមួយរ៉ានចាប់ Flicker ដាច់ទាត់បំបាញ់ទូនចោលយកតែជាមួយនឹងការទាត់ដាច់វត្តមកផ្លាស់ផ្លឹបលួចទាត់ជាមួយនឹងការស្លាយចូលមកជាតជាមួយនឹងការទាត់ផ្លាស់ផ្លឹបអាកាមកអាកាដូមេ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 អូយទៅមកមិនទៅមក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 ទ
មកអញ្ចឹងគឺខាងត្រាងរបស់ខាង Aurora Mlbb គេដឹងនៅ timeline នៃ remake របស់គេហើយគេដឹងថាតួនាទីគេត្រូវធ្វើអីដូចបតាម Osprey និយាយគឺគាត់ដឹងពី strat របស់ហ្វីលីពីនតាគាត់ថាហ្វីលីពីនពេលច្រើនគេ secure substance game របស់គេបន្ទាប់មកគេទុកឲ្យអ្នកដែលគេត្រូវការដែលជា coin